ពលរដ្ឋអ្នកដាំបន្លែនៅក្នុងឃុំត្រាំកក់ស្រុកត្រាំកក់ខេត្តតាកែវប្រមាណ60គ្រួសារបានស្ម័គ្រចិត្តរួមគ្នាបង្កើតជាសហគមន៍កសិកម្មទំនើបដែលមានការជួយជ្រោមជ្រែងពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងគោលបំណងផ្តោតសំខាន់លើសក្តានុពលដែលមានស្រាប់និងពង្រឹងវិស័យកសិកម្មកម្ពុជាឲ្យកាន់តែមាននិរន្តរភាពលោកអ៊ុនអឿនជាប្រធានសហគមន៍កសិកម្មទំនើបនៅក្នុងឃុំត្រាំកក់នេះបានលើកឡើងថាសហគមន៍របស់ខ្លួនជាសហគមន៍មួយក្នុងចំណោមសហគមន៍កសិកម្មទំនើបផ្សេងទៀតដែលមានភ័ព្វសំណាងក្នុងការដែលក្រសួងកសិកម្មជួយជ្រោមជ្រែងគ្រប់យ៉ាងទាំងអស់ក្នុងការចាប់ផ្ដើមជាថ្មីទៅតាមការធ្វើកសិកម្មបែបទំនើបនេះគឺគោលការណ៍ស្ម័គ្រចិត្តយើងអត់មានបង្ខំទេបើគាត់យល់ថាធ្វើសហគមន៍ទំនើបអាចជួយគាត់បានតាមរយៈការទិញផលិតផលរួមគ្នាថោកតាមរយៈគុតគួងធាតចូលបានប្រសើរតាមរយៈឈានទៅរកកងត្រាដៃគូជាច្រើនហើយបច្ចុប្បន្ននេះបើតាមការចាប់ផ្ដើមយើងមានដៃគូជាច្រើនចាំរងចាំទិញផលិតផលពីសហគមន៍ទំនើបនេះឲ្យតែធ្វើបានហើយយើងអត់បារម្ភលើទីផ្សារទេអញ្ចឹងមានបញ្ហាខ្លះដែលយើងអត់ទាន់ស៊ាំហើយយើងផ្លាស់ប្ដូរអេរយាបាត់ពីស្ពៃមកមុខមកតំណាំផ្សេងផ្សេងយើងមានបញ្ហាខ្លះដូចជាខណៈដើមយើងអត់ទាន់យល់សពថ្ងៃនេះយើងកំពុងតែទទួលការបណ្ដោះម្ដាលនិងសហការឲ្យបានជិតស្និទ្ធហើយនិងសំណពរឲ្យអ្នកចែកទេសនឹងចុះឲ្យបានញឹកញាប់ឥឡូវនេះយើងស្ទើរតែលក់មុនដាំទៅហើយដោយសារតែគេเตรียมទាបន្លែច្រើនណាស់ហើយបើសិនថាយើងច្បាស់ហើយបដោះកូនក៏ល្អកម្មវិធីដាំដុះវិលជុំបានល្អយើងនឹងហ៊ានលក់មុនដាំតាមរយៈកងត្រាកក់មុនបច្ចុប្បន្នសហគមន៍កសិកម្មទំនើបឃុំត្រាំកក់នេះបានចាប់យកបន្លែ4ប្រភេទជាគោលក្នុងការចាប់ផ្ដើមក្នុងនោះរួមមានស្ពៃក្រញ៉ាញ់ស្ពៃតឿស្ពៃចង្កឹះនិងខាត់ណាដើមហើយនៅថ្ងៃខាងមុខសហគមន៍នឹងធ្វើការពង្រីកទៅលើប្រភេទបន្លែផ្សេងៗទៀតទៅតាមតម្រូវការទីផ្សារបើតាមការឲ្យដឹងពីឯកឧត្តមខឹមហ្វីណុងអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងជាអ្នកជួយសម្របសម្រួលដល់សហគមន៍កសិកម្មទំនើបត្រាំកក់នេះបានឲ្យដឹងថាក្រសួងបានគាំទ្រគ្រប់រូបភាពទៅកាន់សហគមន៍ទាំងការរកទីផ្សារដើមទុននិងបច្ចេកទេសក្នុងការដាំឯកឧត្តមបន្តទៀតថាឲ្យតែសហគមន៍ព្រមធ្វើការរួមគ្នាក្រសួងគឺគ្រប់គ្រងគ្រប់កិច្ចការទាំងអស់សូម្បីតែផែនការអាជីវកម្មការទទួលបានប្រាក់កម្ចីថវិកាបង្វិលរបៀបធ្វើការការស្វែងរកបុគ្គលិកនិងការរកទីផ្សារគឺក្រសួងផ្ដល់ការគ្រប់គ្រងពេញ 100% តែម្ដងពីនាងខ្ញុំអ៊ីសាហាសនា PNN ភ្នំពេញ